សួស្តីថ្ងៃនេះបានតម្លើងសូឡាអឺ4ផ្ទាំងដែលមួយផ្ទាំងវា41 41វ៉ុលជាងអញ្ចឹងវា3ផ្ទាំងវា167វ៉ុលជាងដោយបងនៅភូមិអូលស្រុកលំផាត់ដែលវាប្រើប្រព័ន្ធ DC អឺ motor DC បាទអញ្ចឹងមានថាចន្លោះពី180ទៅ220 វ៉ុល DC វានឹងបូមចន្លោះហ្នឹងវាបូមណាអញ្ចឹងបើសិនជាពលឺថ្ងៃគ្រប់គ្រាន់វានឹងបូមពេញហើយគាត់បូមចូល stand ដែលប្រើប៉ោលទឹកអញ្ចឹងករណីបើសិនជាអឺមានពលឺថ្ងៃគ្រប់គ្រាន់ហើយទឹកអស់អញ្ចឹងវានឹងបូមតែបើសិនជាមានពលឺថ្ងៃគ្រប់គ្រាន់ទឹកពេញវាអត់បូមទេមួយទៀតបើសិនជាមានអឺទឹកអស់ហើយប៉ុន្តែពលឺថ្ងៃអត់មានវាអត់បូមដែរបាទអញ្ចឹងយើងមាន controller មួយដែល controller សម្រាប់ DC ក្នុងនោះយើងមានអឺជាអឺប្រព័ន្ធ DC អឺមានម៉ាស់ដីត្រឹមត្រូវយើងវាយម៉ាស់ដីមកហើយអានេះបើវាបង្ហាញសូន្យអញ្ចឹងវាអត់មានតង់ស្យុងទេមានថាទឹកពេញហើយវាអឺអត់មានពលឺថ្ងៃអញ្ចឹងដូច្នេះវាអត់បានបូមទេបាទតែបើគាត់មានតែប៉ុណ្្នឹងបាទអរគុណច្រើន។